តកិច្ច5យ៉ាងគឺអ្វីខ្លាំងចូលចាំឲ្យច្បាស់ក្រុមរូបាបំណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេលព្រឹកទ្រង់យាងបណ្ដាបាតាមផ្ទះមានញាតិចាំរងជួនមួយអង្គឯងជួនមានសង្ឃដំរងតាមសត្វមាននិស័យរសៀលត្រង់ត្រាសំដែងធម៌ដល់សត្វនេះក៏ដោយអាល័យបើសត្វមិនយល់ត្រង់ឧបមាបកស្រាយសេចក្តីឲ្យយល់បានប្រលំប្រទានព្រះអវាទដល់សង្ឃឲ្យស្អាតល្អកល្យានកុំឲ្យប្រព្រឹត្តខុសលំអានតាមផ្លូវដែលបានត្រង់បញ្ញត្តិអាត្រៀតត្រង់ដោះស្រាយបញ្ហាដែលពួកទេវតាមកច្រើនក្តាន់សំដែងព្រះសូត្រឬបរមត្ថតាមពពួកសន្តិដែលសង្ស័យចិត្តភ្លឺប្រមានិស័យសត្វតាអាចប្រតិបត្តិមានដល់ត្រៃដែលគួរត្រាដឹងព្រះធម៌ថ្លៃតាមឧបនិស្ស័យសត្វលោកកា45ឆ្នាំឥតមានខ្វាំងព្រះអង្គនឿយណាស់លើមនុស្សសាឥតមានសម្រាប់ព្រះកាយាឥតមាននរណាប្រដូចបានយើងបាត់ព្រះពុទ្ធតនសាសនាធម៌ជាអាចារ្យទូមានប្រាណប្រព្រឹត្តត្រង់ផ្លូវត្រូវលំអា